បុរសម្នាក់បើកម៉ូតូលឿនរៀបចង្កូតបុកខឿនផ្លូវផ្លោងផ្ទប់បោកនឹងបង្គោលភ្លើងស្លាប់យ៉ាងរន្ធត់បុរសម្នាក់ជិះម៉ូតូក្នុងល្បឿនលឿនបានរៀបចង្កូតជ្រុលទៅបុកនឹងខឿនសួនច្បារពុះចែកទ្រូងផ្លូវពេញទំហឹងផ្លោងទៅផ្ទប់នឹងបង្គោលភ្លើងបំភ្លឺផ្លូវបណ្ដាលឲ្យបោកក្បាលស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុយ៉ាងរន្ធត់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 7:50 នាទីយប់ថ្ងៃអាទិត្យទី30ខែមិថុនាឆ្នាំ2024តាមបណ្ដោយផ្លូវ50ម៉ែត្រក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញសពជនរងគ្រោះមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយទេតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញបុរសម្នាក់ជិះម៉ូតូម៉ាក Honda Scoop 2 ពណ៌សពាក់ស្លាកលេខភ្នំពេញ 1CY6909 ធ្វើដំណើរនៅក្នុងល្បឿនលឿនដូចហោះទិសដៅពីកើតទៅលិចលុះមកដល់ចំណុចកើតហេតុខាងលើបានរេចង្កូតជ្រុលទៅបុកសួនច្បារពុះចែកទ្រូងផ្លូវពេញទំហឹងផ្លោងទៅផ្ទប់នឹងបង្គោលភ្លើងបំភ្លឺផ្លូវបណ្ដាលឲ្យបោកក្បាលស្លាប់ភ្លាមភ្លាមយ៉ាងរន្ធត់ក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់និងតាក់ទងទៅខាងជំនាញឲ្យចុះមកវាស់វែងយកម៉ូតូជនរងគ្រោះទៅរក្សាទុកនៅការិយាល័យចរាចរណ៍រាជធានីភ្នំពេញរងចាំប្រគល់ជូនសាច់ញាតិយកត្រឡប់ទៅវិញដោយឡែកសពជនរងគ្រោះសមត្ថកិច្ចធ្វើកំណត់ហេតុរួចរងចាំប្រគល់ជូនសាច់ញាតិយកទៅធ្វើបន្តតាមប្រពៃណីពីខ្ញុំបាទលុនឯក TV5 Online News